លោកអ្នកនាងកញ្ញាយើងមកចាប់អារម្មណ៍ដំណឹងជាតិចុងក្រោយនៅក្នុងវគ្គនេះវិញគឺជនចាស់ជរានិងក្រីក្ររួមនឹងពិការចំនួន30គ្រួសារបានទទួលអំណោយពីកាកបាទក្រហមប្រជាពលរដ្ឋក្រីក្រចំនួន30គ្រួសារដែលមានទីលំនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនបានទទួលអំណោយរបស់អនុសាខាកាកបាទក្រហមខណ្ឌចំការមូននៅព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2019អភិបាលខណ្ឌចំការមូនលោកថេងសុធុលបានមានប្រសាសន៍នៅក្នុងពិធីនោះថាក្នុងនាមកាកបាទក្រហមរាជធានីនិងអនុសាខាកាកបាទចុងខណ្ឌចំការមូនដែលមើលឃើញពីទុកលំបាករបស់ប្រជាពលរដ្ឋជាពិសេសក្នុងនាមសម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនបានចាត់ឲ្យក្រុមការងារចុះនាំយកអំណោយដើម្បីដោះស្រាយជូនដល់ប្រជាពលរដ្ឋក្នុងការលំបាកដែលកំពុងតែកើតមានជាចាំបាច់ចំពោះមុខលើពេលនេះសម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏បានផ្ដាំផ្ញើសួរសុខទុក្ខដល់ប្រជាពលរដ្ឋដែលកំពុងតែជួបការលំបាកនេះដែរលោកថាអំណោយទាំងនេះគឺជាអំណោយដែលកើតចេញពីទឹកចិត្តសប្បុរសរួមគ្នាសម្រាប់ចៃជួនដល់ប្រជាពលរដ្ឋដែលកំពុងតែជួបបញ្ហាខ្វះខាតចំពោះមុខយ៉ាងណាក៏ដោយអភិបាលខណ្ឌចំការមូនក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋរួមគ្នាដើម្បីការពារសន្តិភាពដែលកើតចេញពីការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន